ទឹកដៃយីស្បាញ់ស្ងោខ្លះហ្នឹងអូយដៃនេះដៃប្រឹងសុទ្ធអានេះមានតុមួយពីរហ៎ស្គូមួយហ្នឹងអូមកទៅមានព្រៃមកជួយទៅក្រាប់ឡើងផ្ទះដែរសាក់ទុកអត់ទៅទៅវិញឡើងទេតែចុះអស់បានមួយថាត់ដែរតាមើលស៊ីចណៃថាត់តាចណៃអស់ពីក្រុងជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះគឺមកបូមទឹកក្នុងអណ្ដូងម្ដាយក្មេកឪពុកក្មេកញឹមដាក់ក្នុងស្រែហើយស្រែដែលបូមដាក់នេះគឺស្រែគាត់នឹងឯងបងប្អូននិយាយទៅគឺថាបានបូមទឹកហើយគឺរោត្រីបងសំណាញ់អីផងដែរតើបតែភ្លៀងហើយទេបងប្អូនប៉ុន្តែយើងបូមដាក់ទៀតព្រោះអីលឿនមែនតែនរៀងត្រឹមតែមួយថ្ងៃពីរថ្ងៃអីដីសអទេដែរអញ្ចឹងក្នុងទឹកម្ដងនេះក៏រៀងទឹកច្រើនរៀងបងត្រីវាសើបានណាបងប្អូនទឹកវាច្រើនតែជំរឿមិនទៅជាជ្រៅប៉ុន្មានឯរាក់ដែរតែទំហំរៀងធំគូសន់ដែរអញ្ចឹងជាងថាថ្ងៃនេះតរោត្រីហើយនេះគឺបូមបញ្ចេញពីក្នុងទឹកអណ្ដងនេះទៅដាក់ក្នុងស្រែហើយបានរោត្រីផងម្ដងនឹងឃើញបងប្អូននៅគ្រួសារខ្ញុំគេបងបានរៀងច្រើនដែរហើយបងប្អូននៅជុំវិញមាត់ម្ដងម្ដាយក្មេងខ្ញុំក៏ដាំទៀបដាំតបែកហើយដាំព្រីងបាននិយាយទៅនៅជុំវិញមាត់អណ្ដូងនេះម្ដាយក្មេងខ្ញុំក៏ដាំចិត្តចប់ប្រមុខបន្តិចមុខបន្តិចច្រើនដែរបងប្អូនមានដាំស្វាយមានកុសក្រៃហើយនេះគឺខ្ញុំដើរតម្រង់ទៅរោត្រីខ្ញុំទៅមកដល់បងប្អូនហើយត្រីដែលរោនេះគឺថាបានក្រែដែរនៅក្នុងកងខ្លះហើយនៅក្នុងកថាងខ្លះងាកបណ្ដេះនឹងបងប្អូនខ្ញុំគេបងត្រេបបងប្អូនបងស្នាញ់ត្រេបបានត្រីណ្ដែងទីណៃសបោតែណ្ដែងបងប្អូនអើយណ្ដែងងៀងច្រើនប៉ុន្តែត្រីផ្ទក់ត្រីក្រាញ់ត្រីកធោអីហ្នឹងម្ដាយខ្ញុំក៏ថាគាត់ចិញ្ចឹមដែរបលែងចិញ្ចឹមក្នុងអណ្ដូងហ្នឹងតែដល់ពេលបងបងអត់បានទេហើយផ្ទក់វិញវាប្រកែមួយទឹកដល់ពេលបានបានតែណ្ដែងបងប្អូនអើយតែណ្ដែងនេះគឺធំធំហើយត្រឹសត្រឹសហើយនេះថាត់ថាត់ហ្នឹងអូយនៅពេលមកចាប់ទេដៃយត់មុតទេយត់មុតយត់មុតទៅហើយទៅទៅអុយតែញ៉ាំងហ្នឹងហ៎ហ្នឹងមិនចាប់ណាមកតែហ្នឹងហ៎ដៃនេះយកសំណាញ់យកបានតែអណ្ដែងបងប្អូនត្រីផ្ទុះអីហ្នឹងមិនសូវជីបានទេទៅតបាន2នៅក្នុងកថាងនេះខ្លះហើយក្នុងករងខ្លះតែពេលចាក់ពីក្នុងករងទៅយកមកសរុបរួមទាំងអស់ហើយខាងនេះបានអណ្ដែងទៀតដែរងាកមកបានតែអណ្ដែងបងប្អូនខ្ញុំមកដល់នឹងក៏បងបានច្រើនដែរឡើយដាក់អញ្ចឹងស្រួលដែរដាក់ចងទៅពេលត្រេបបានដាក់ការុងជំរឿប៉ុណ្ណឹងអីបងប្អូនមិនជ្រើទេតែនៅខាងក្រៅទំហំរៀងត្រឹសគូសំដែរពីបនឹងងាប់ហើយក្នុងអណ្ដូងនេះកន្លែងខ្លះនឹងរាក់មែនតែនបងប្អូនគឺរាក់ត្រឹមជង្គង់តែមានកន្លែងខ្លះជ្រៅជាងនឹងបន្តិចណាព្រោះអីបងបញ្ចេញដាក់ស្រែដើម្បីបានរាក់អញ្ចឹងទៅបងសណាញ់ត្រៀបបានត្រីខ្លះតែបងមិនអស់ទេបងប្អូនបងប្រហែលជាបានពី2ម៉ោងអីហ្នឹងគឺនាំគ្នាឈប់បងហើយហើយនេះដើមកប៉ោខ្សែហ្នឹងមកដល់គាត់នាំគ្នាបាពីក្នុងទឹកម្ដងហ្នឹងដាក់មកតាមមាត់មាត់ម្ដងនេះខាងស្រុកភូមិខ្ញុំហៅថាដើមកប៉ោខ្សែអញ្ចឹងឯងបងប្អូនអើយអ្នកខ្លះគាត់ហៅខុសពីខ្ញុំដើមកប្លោកអីចឹងណាខ្ញុំលើកគាត់ហៅក្នុងវីដេអូខ្លះ
អញ្ចឹងគឺការហៅខុសៗគ្នាអញ្ចឹងឯងតាមភូមិតាមតំបន់ប៉ុន្តែបងប្អូនមើលរាំងទៅតែមួយថ្ងៃពីរថ្ងៃអីមើលដីដីគឺថាសលឿនតែយ៉ាងណាក៏ថាក្រន់មានភ្លៀងមានអីធ្លាក់អញ្ចឹងធម្មជាតិអីចាប់ដើមលោះត្រួយលោះតែផ្កាមកឥឡូវដើមទៀបស្វិតដល់បងប្អូនក៏ដាំនៅក្បែរមាត់ដំងហ្នឹងហើយកំពង់បូមទឹកនេះមិនជាធំអីណាស់ណាទេបងប្អូនគឺប៉ុណ្ណឹងល្មមដែរហ្នឹងបូមទៅដាក់ក្នុងស្រែហើយនោះបងប្អូននោះទៅដាក់អាកន្លែងដើមស្ដៅហ្នឹងតែមេឃហ្នឹងប្រហែលជារាំងយូរតិចដែរឬក៏យ៉ាងណាទេបងប្អូនចាប់ដើមក្តៅខ្លាំងអញ្ចឹងហើយដីសលឿនណាក្នុងស្រែអីហ្នឹងថាកាត់ទឹកតែមួយថ្ងៃពីរថ្ងៃអីហ្នឹងចាប់ដើមស្រោអីប៉ុន្តែកន្លែងស្រែខ្លះដែលភ្លៀងបន្តងាយស្រោអីបងប្អូនកន្លែងខ្លះដែលភ្លៀងត្រូវញឹកញាប់អីនៅតែសើមស្រូវនៅតែខ្ជិលល្អឥឡូវនេះគឺថាបូមមកដាក់ក្នុងស្រែនេះឯងកន្លែងស្រែម្ដាយក្មេកខ្ញុំកន្លែងនេះអត់តន់ដោះទេគាត់ព្រោះក្រោយគេហ៎ចឹងបងទឹកដាក់កន្លែងខ្លះដោះក៏ដោះឃីវទៅហើយបងប្អូនអ្នកចិត្តនឹងក៏គាត់មានដោះដែរប៉ុន្តែលោកឌីថាដោះមិនជាសូវស្អាតអីប្រមាណដូចតែខ្ញុំដែរនឹងបងប្អូនកន្លែងនឹងដើរចេញពីកន្លែងបូមនឹងគឺចូលមកកន្លែងក្នុងខាងក្រោយផ្ទះគាត់វិញនឹងកន្លែងដងនេះបងប្អូនក្រោយផ្ទះនឹងគឺថាសើតធម្មជាតិស្រុកស្រែហ្មងឥឡូវនឹងបានភ្លៀងអីចឹងគឺបានចងកោវាស៊ីស្មៅស៊ីអីបានខ្លះហើយបងប្អូនមើលកាលពីមុនអត់មានស្មៅគ្នាស៊ីទេដីលងសហើយរៀងពីរថ្ងៃរៀងមួយថ្ងៃពីរថ្ងៃអីដីសទីសាក្តៅខ្លាំងប៉ុន្តែយ៉ាងណាក៏ដីនៅក្រោមសើមក្រាន់ដែរព្រោះអីបានមករៀងមួយមេរៀងធំដែរបងប្អូនភ្លៀងច្រើនណាចឹងមានស្មៅមានអីដោះបានចងកោអីឲ្យស៊ីបានមួយថាត់តែតាមើលស៊ីចណៃថាត់តាចណៃអស់ពីក្រុងពុកបណ្ដាញទិញដែរអស់ពីក្រុងយ៉ាងបាត់បាយចណៃឲ្យស៊ីទៅអាទៅមានត្រេកទុះអត់ទៅត្រេកដែរយូយូទៅយំតែយ៉ាងនេះលោកអត់មួនលោកអត់មួនអត់ឃើញតែពីរវត្តដាក់បីកំប៉ុងដាក់បីកំប៉ុងដាក់បីកំប៉ុងមកមិនដឹងឯងម៉ាញ់នេះលោកអត់មួនដឹងមិនឯនេះលោកអត់មួនអល្អដល់បាននៅកថាងខ្លះនៅក្នុងកងនោះខ្លះបងប្អូនចាំបានចៃឯងហ្នឹងបាយតោះទៅលេខស្បាយមីខថ្ងៃនេះក្តៅតិចដែរបងប្អូនអើយមើលនេះមេឃបើក្តៅមកឡើងដល់ហើយតែក្តៅលឿនអញ្ចឹងស្រូវដីក្លាហាអើយហូតដល់ក្លាហាប្រេះឡាស្ងួតដីហើយស្លឹកក្រូចសើចដែលម្ដាយក្មេកខ្ញុំក៏ដាំនៅជុំវិញមាត់ដងបងប្អូននោះនិយាយពីល្អមែនតែន
ក៏ដាំទាំងអស់10ដើមហើយក្នុងមួយដើមហ្នឹងក៏ទិញ1500រៀលយ៉ាងហ្នឹងទិញកូនគេបងប្អូនគឺគេដឹកលក់អញ្ចឹងហើយគឺថាដាំក្បែរមាត់ដំណងល្អមែនទែនតែដំណាំផ្សេងអត់សូវឃើញល្អល្អតែដើមក្រូចសើចស្លឹកវាឡើងល្អហើយអ្នកបងសណាញ់ស្មាននេះគឺថាលេងសណាញ់លេងអីហ្នឹងឡើងមកហើយព្រោះអីម៉ោង1ហើយបងប្អូនហេបាយដែរឡើយហ្នឹងឡើងមកចាក់ត្រីចាក់អីហ្នឹងគឺថាចែកគ្នាម្នាក់មកចំណាយម្នាក់មកចំណាយម្នាក់2សឡោ3សឡោអីដែរបានរៀងក្រែដែរបងប្អូនហើយត្រីដែលបានហ្នឹងគឺនៅក្នុងកងចាំពេលឡើងមកបានយកមកចាក់បាននិយាយទៅគឺថាបានត្រីដែរច្រើនបងប្អូនហើយមកមេក្តៅដល់ហើយនេះដៅគ្រូថាបងប្អូនពេលអូនចាក់ទឹកចាញ់ចាស់ណាអត់ចាក់ត្រីពីក្នុងករងមកលេខទឹកលេខអីហ្នឹងគឺថាយកទៅទៅប្រោះក្នុងទឹកម្ដងបងប្អូនហើយចាក់រួចចាំយកទៅចាក់ក្នុងករងយើងចាក់ទឹកវិញម្ដងទៀតហើយត្រីហ្នឹងគឺថាបានភាគច្រើនគឺបានបន្តែងហើយបានក្រាញ់កភ្លៀងបន្តែងចោលយូរហើយបណ្ដៃច្រើនបណ្ដៃចំណៃនេះបណ្ដៃវិញបាញ់ញ៉ាំខ្ញុំខំល្អសុទ្ធគឺតក់ចាក់តក់លេខនេះសិនមកញ៉ាំតួនោះអានេះមានតក់1 2ហ្នឹងគូមកគូញ៉ាប់ទៅធូរអត់ខ្ញុំឲ្យទៅលេងត្រាំមកតអូបងស្ទឹកមកសុំមកអត់ហើយទៅប៉ុណ្ណាគូឆាប់ណាស់ល្អមែនច្បាស់ល្អអូអានេះលេងទៅវិញទៅហ៎អាណាឆ្កោមវិញលេងទៅសំបែងរងមកដាក់អមោះបកបោអូចៃរត់ចេញវិញចាត់មុតម៉ែងាប់ងាប់មិញតែមួយអីមិញទៅទី3ហ្នឹងកាក់ដោយឯដឹងអាយវាដាក់អើអើវាដោះមិញអើវាដោះបូលេងវិញអើអើទៅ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 ឡើងវិញលេងណាលេងអត់តក់ហ្នឹងហ្នឹងហើយអត់បានខ្លួនលំបាយខ្លួនដល់ហ្នឹងណាហើយតែតក់មួយនេះចាក់ដាក់ក្នុងកថាងយកទៅប្រឡែងក្នុងទឹកម្ដងវិញបងប្អូនឃើញវាស្គមក្បាលវារៀងកម៉ែអញ្ចឹងដាក់វាក្នុងទឹកម្ដងឲ្យវារៀងធំវិញប
្លាច់វាពងអីចឹងណាបងប្អូនចឹងដាក់ឲ្យវាធំទៅប្រឡែងទៅទៅប្រយហ្មងលឿនមែនតែនហើយនៅក្នុងទឹកដងនេះបូមតែមុំទេបងប្អូនមិនបូមឲ្យខាស់រីងអីទេតែត្រីគឺនៅមានច្រើនទៀតណាតាមពងត្រីកុងឡើងរបស់3ចំណែក4ចំណែកមើលមើលតាមស្រិតទឹកចឹងសិនណារងញោមតើរងញោមទៅយកទៅត្រៃតែមានតែតែកធងងាត់ងាប់យកមកចាំមើលនឹងចាស់ដល់អញឃើញគេលក់ខ្ចីខ្ចីមកសោះសោះហើយអូអណ្ដែងច្រើនបងប្អូនគាត់ដាក់អញ្ចឹមត្រៃតក់ត្រៃកធោអីដែរប៉ុន្តែបងបានតែអណ្ដែងចាតាទូទេលួតទូលួមកជួយទៅត្រាប់ឡើងពេលនេះមកជិតទៅរងប្រមូលចាក់ទាំងអស់មកទាំងក្នុងករងក្នុងកថាងអីហ្នឹងគឺបានច្រើនដែរបងប្អូនហើយយកទៅចែកចំណែកគ្នាស្លនៅក្រោមដើម7ខាងចិត្តទេឯណោះបងប្អូនព្រោះអីនៅហ្នឹងមានមលុបនៅនេះអត់សូវមានមលុបទេអញ្ចឹងគឺក្តៅម៉ោង12ម៉ោង1អីហ្នឹងថាពេញក្តៅហើយបងប្អូនដៃរឹងសុតអត់មានទុនលេខត្រៃដៃនេះប្រកែលោតដែរបងប្អូនស្រាប់ចាក់ចូលក្នុងចានដៃភ្លាមនឹងគឺលោតចេញផ្លោតផ្លោតមកលើដីអស់លេងវាខ្លាំងហើយវាធំធំផងបានក្រាញ់ខ្លះតែគេភ្លេងពី3អីទេបងប្អូនមិនបានច្រើនទេអូនៅក្នុងដងនៅសល់ត្រីច្រើនទៀតដែរប៉ុន្តែអ្នកបងគាត់បងប៉ុណ្ណឹងទៅគាត់នាំគ្នាឡើងមកគាត់ឈប់បងទៅបងប្អូនគាត់ចាក់មកចែកគ្នាស្លោអមកចិត្តណៃតែក្របរៀងលឿនអ
នេះរួមងាប់ហើយបានត្រីកធោនឹងបានប្រមាណដែរបងប្អូនតែមិនបានច្រើននេះប្រឡែងឡើង1គីឡូប៉ុន្តែបានតែ1 2អីទេដុសចាយដុសចាយស្មៀស្លោបងប្អូនដាក់កថាងខ្លះចាន់ដៃខ្លះឆ្នាំងខ្លះការ៉ុងខ្លះបួនចំណែកបងប្អូនហើយរួចទៅនាំគ្នាចាយជើងទៅផ្ទះរៀងខ្លួនបានត្រីយកម្នាក់ពីរបីស្លោឲ្យដែរទឹកចៃតែវាស្ងួតពេកហានេះតើមិញទៅគ្នាកោអត់ទៅចង់កោវិញស្ងួតបាត់អត់ទៅមានតូមានតូមិនពីរបីក្រណថាបានចែកគ្នាស្លោម្នាក់បងស្លោពីរស្លោអីចឹងណាបងប្អូនប៉ុន្តែត្រីនៅក្នុងអណ្ដូងនៅរៀងច្រើនដែរតែអ្នកបងគាត់អត់ដូចថាគាត់លំមោះហ៎ហើយណាមួយហ្នឹងគឺហេវបាយផងម៉ោង1អាហ្នឹងគាត់តាន់ហូបបាយទេម្នាក់ម្នាក់ទាំងបងប្អូនញោមអីហ្នឹងចង់ក្រោយទៅសុំគ្រូមួយហើយសុំផ្ទក់មួយណាបានចាំឲ្យត្រីមួយស្លោនេះយកតលែងនេះនេះទុយម៉ែម៉ែតលែងក្រាញ់ម៉ែនេះត្រីម៉ែត្រីម៉ែនេះក្នុងឆ្នាំបានគ្រាន់ថាចែកគ្នាស្លោបងប្អូនហើយត្រីក្នុងកញ្ច្រែងនេះគឺត្រីក្រាញ់ហ្នឹងអន្តិចទៀតម្ដាយក្មេងខ្ញុំគាត់យកទៅប្រឡែងនៅក្នុងទឹកអណ្ដូងទឹកអណ្ដូងគឺអត់តាន់ខាសអស់ទេគឺបូមលមមហើយទុកទឹកនៅនឹងទៀតចឹងណាបងប្អូនហើយគ្រូសាខ្ញុំគាត់យកកធោនេះមកប្រឡែងក៏ដើមមកយកក្រុងដែរដល់ពេលគាត់យកមកគាត់កាន់កធោនេះមកប្រឡែងមុនធ្វើពូជទៀតពណ៌ឡើងខៀវស្អាតហ่ะខ្លាចវាមានពងហ៎បើនិយាយទៅគាត់ប្រឡែងចិញ្ចឹមនៅក្នុងអណ្ដូងនេះគឺថាសពមុខដែរត្រីតែបងបានតែត្រីណ្ដាយឯងភាគច្រើនគោខែនេះស៊ីច្បើងហើយបងប្អូនខែនេះអត់មានស្មៅគឺមានច្បើងសិនស្មៅលោះតិចតិចឥឡូវគាត់យកត្រីនៅក្នុងកញ្ច្រែងហ្នឹងមកប្រឡែងខ្លាចវាមានពងមានអីចឹងណាអណ្ដូងនេះជាអណ្ដូងកម្មសិទ្ធិគាត់សម្រាប់បថាគាត់ជួលគេកាយចឹងទៅគាត់បានទឹកប្រើប្រាស់ស្រោចដំណាំអីចឹងណាដូចជានេះចឹងគឺគាត់បូមដាក់ស្រូវពេលដែលស្រូវអត់តន់ដោះអីចឹងគឺបូមដាក់បន្ថែមក្ដៅណាបងប្អូនមើលក្ដៅចាប់ផ្ដើមតបើកមកគឺថាថ្ងៃក្ដៅមែនតើបដាយខ្មែរខ្ញុំគាត់ប្រឡែងទឹកក្រាញ់ហ្នឹងពួកអស់វាធំវាមិនឆ្នេះដល់ណាមានណាណាវ៉ានីអនហើយមិនដឹងទេដែរមិនដឹងទេម៉ែអនហ្នឹងមើលកធោអញហើយ2គីឡូដែរកធោបងងាយបានទេម៉ែអូងាយបានទេធោជាមួយការពេតទៅត្រីកធោដែលម្ដាយខ្មែរខ្ញុំគាត់យកទៅចិញ្ចឹមទៅប្រឡែងគឺ2គីឡូបងប្អូនហើយខ្ញុំស្ដាប់ពីដំបូងមកខ្ញុំស្មានតែគាត់ប្រឡែង1គីឡូហើយមានត្រីក្រាញ់ទៅតក់ត្រីដែងអីសັບមុខដែរនឹងតែបានតែត្រីដែងខ្ញុំបានមកដល់ផ្ទះហើយបងប្អូនហើយត្រីដែលចែកគ្នានឹងគឺបានម្នាក់3 4សឡោឲ្យដែរបានត្រឹសត្រឹសហើយបានច្រើនដែរអានេះគឺថាត្រីដែលយើងបងបានចែកគ្នាប៉ុន្តែនៅទៀតបងប្អូនក្នុងដងណា
ចាក់មកនឹងព្រីប្រុងពេញនឹងឲ្យហើយប្រោះវាចាក់ទឹកប្រោះហើយវីដេអូខ្ញុំថ្ងៃនេះក៏មានតែប៉ុណ្្នឹងឯងចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាដែលបានទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ជូនពរបងប្អូនទាំងអស់គ្នារស់ស៊ីមានបានហើយនឹងសុខភាពល្អទៅណាទីចិត្តឆ្ងាយក៏ជួបតែសុខភាពតាមផ្លូវទាំងទៅនិងត្រឡប់មកវិញអរគុណជម្រាបលាចាំត្រីស្អីស្អីអីត្រីកធោកំចាំត្រីកធោត្រីនេះកឈប់ចាំរត់ពេញកូនបាទអូអានេះធំតែមិនអឺ